ក្រុមហ៊ុនធំៗចំនួន 2 របស់ចិនបានប្រកាសបោះទីតាំងផលិតកម្មរបស់ខ្លួននៅកម្ពុជាក្រុមហ៊ុនផលិតកម្មធំៗចំនួន 2 ពីប្រទេសចិនបានប្រកាសវិនិយោគនិងដាក់ទីតាំងផលិតកម្មរបស់ខ្លួននៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញ បាតុបីជាកំពុងស្ថិតក្នុងវិបត្តិ កូវីដ-19ក៏ដោយយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រុមហ៊ុនសេដ្ឋកិច្ចពិសេសភ្នំពេញកាលពីសប្តាហ៍មុនបានឲ្យដឹងថាអាជីវកម្មនៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក៏មានផលប៉ះពាល់ដែរប៉ុន្តែជាសំណាងល្អអ្នកវិនិយោគភាគច្រើនអាចបន្តទៅមុខបានហើយខ្លះទៀតថែមទាំងពង្រីកថែមទៀត ក្រុមហ៊ុនបានឲ្យដឹងថាក្រឡេកមើលអត្ថប្រយោជន៍ដែលកម្ពុជាផ្ដល់ជូនវិនិយោគិននិងឱកាសសក្តានុពលក្រុមហ៊ុនថ្មីចំនួន 2 បានសម្រេចចិត្តវិនិយោគនៅកម្ពុជានិងតំបន់របស់យើងក្រុមហ៊ុន Seikawa Cambodia Technology Co Ltd ជាអ្នកផលិតគ្រឿងបន្លាស់ផ្លាស្ទិកសម្រាប់ឧបករណ៍អគ្គិសនីនិងអេឡិចត្រូនិកពីប្រទេសចិន ដែលបានវិនិយោគជាខ្សែសង្វាក់ផ្គត់ផ្គង់មួយសម្រាប់ក្រុមហ៊ុនបច្ចេកវិទ្យាពស់របស់ជប៉ុននៅកម្ពុជាដែលមានទីតាំងស្ថិតនៅក្នុងតំបន់របស់យើងផងដែរអត្ថប្រយោជន៍នៃការកាត់បន្ថយថ្លៃដើមឡូជីស្ទីកនិងពេលវេលាគឺជាការយកចិត្តទុកដាក់បំផុតក្រុមហ៊ុន WCFO Cambodia Co Ltd គឺជាក្រុមហ៊ុនផលិតកម្មរបស់ចិនមួយផ្សេងទៀតដែលផលិតឧបករណ៍ខ្សែកាបអុបទិក ដែលនាំចេញទៅប្រទេសជប៉ុននិងសហរដ្ឋអាមេរិកក្រុមហ៊ុននេះក៏កំពុងសម្លឹងមើលប្រទេសកម្ពុជាដែលជាមូលដ្ឋានផលិតកម្មថ្មីដោយសារតែកម្លាំងពលកម្មវ័យក្មេងអាចបណ្ដុះបណ្ដាលបាននិងមានតម្លៃសមរម្យនឹងការអនុគ្រោះដល់ប្រទេសកម្ពុជាពីបណ្ដាប្រទេសអភិវឌ្ឍជាពិសេសនៅក្នុងស្ថានភាពនៃបញ្ហាពាណិជ្ជកម្មអាមេរិក-ចិនដែលកំពុងតែបន្ត ទោះបីជាយ៉ាងណាក៏ដោយក្រុមហ៊ុន PPSEZ មិនបង្ហាញថាតើក្រុមហ៊ុនទាំងពីរគ្រោងនឹងបោះទុនវិនិយោគចំនួនប៉ុន្មាននោះទេជំងឺ COVID-19 ជាក្តីបារម្ភយ៉ាងខ្លាំងចំពោះរដ្ឋាភិបាលនិងប្រជាជននៅជុំវិញពិភពលោកអរិយៈពេលជាង1ឆមាសទី1ឆ្នាំ2020កណៈព្រំដែនត្រូវបានបិទសកម្មភាពទេសចរធ្លាក់ចុះយ៉ាងខ្លាំងសាលារៀននិងកន្លែងសាធារណៈជាច្រើនផ្សេងទៀតត្រូវបានបិទដោយផ្នែកឬទាំងស្រុងវិបត្តិនេះក៏ជះឥទ្ធិពលដល់បណ្ដាញផ្គត់ផ្គង់របស់ក្រុមហ៊ុនផលិតកម្មជាច្រើនដែលជាហេតុធ្វើឲ្យផលិតកម្មធ្លាក់ចុះនិងការធ្លាក់ចុះការងារប៉ុន្តែនេះជាឱ
ងត្រូវបន្តព្យាយាមនិងមានសេចក្តីសង្ឃឹមកាន់តែប្រសើរទន្ទឹមនឹងនេះការស្វែងរកឬបង្កើតឱកាសថ្មីៗពិតជាសំខាន់ណាស់